ឧបនាយករដ្ឋមន្ត្រីជាសភារាដឹកនាំកម្លាំងចោះស្រាវជ្រាវនិងបង្ក្រាបបទល្មើសការបំផ្លាញដីព្រៃលិចទឹកនៅឃុំច្រណុកស្រុកកំពង់លែងខេត្តកំពង់ឆ្នាំង ក្រុមការងារអន្តរក្រសួងដឹកនាំដោយឯកឧត្តមជាសភារាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់នៅព្រឹកថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2021នេះបានដឹកនាំកម្លាំងអាជ្ញាធរខេត្តកំពង់ឆ្នាំងនិងសមត្ថកិច្ចចុះទៅស្រាវជ្រាវនិងបង្ក្រាបបទល្មើសការកាប់ទន្ទ្រានព្រៃលិចទឹកនៅក្នុងភូមិសាស្ត្រឃុំច្រណុកស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងអមដំណើរឯកឧត្តមឧបនាយករដ្ឋមន្ត្រ
ំវិញសខុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទឯកឧត្តមសៅសុខាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងឯកឧត្តមសុនសវណ្ណរិទ្ធអភិបាលខេត្តកំពង់ឆ្នាំងឯកឧត្តមជាសភារាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ក្នុងឱកាសនោះចុះពិនិត្យមើលដីដែលរងការកាប់ទន្ទ្រានដីព្រៃលិចទឹកបានដាក់វិធានការឲ្យអាជ្ញាធរខេត្តនិងក្រុមការងារចម្រុះត្រូវចាត់វិធានការឲ្យបានម៉ឺងម៉ាត់បំផុតក្នុងការទប់ស្កាត់ការកាប់ទន្ទ្រានដីព្រៃលិចទឹកដែលកាន់កាប់ដោយជនខិលខូចជាមួយគ្នានេះត្រូវធ្វើការកំណត់ព្រំប្រទល់ច្បាស់លាស់ដោយកំណត់ធ្វើការដកហូតដីព្រៃលិចទឹកដែលរងការកាប់ទន្ទ្រានយកមករក្សាទុកធ្វើជារបស់រដ្ឋវិញក្រុមការងារជំនាញរបស់ក្រសួងពាក់ព័ន្ធពង្រឹងការទទួលខុសត្រូវអនុវត្តការងារដោយធានារកការអនុវត្តត្រូវមានភាពម្ចាស់ការដោយមិនអនុញ្ញាតឲ្យបុគ្គលណាម្នាក់ចូលមកធ្វើស្រូវនៅក្នុងតំបន់នេះជាដាច់ខាតចាប់ពីពេលនេះតទៅឯកឧត្តមជាសភារាប្រធានក្រុមការងារបានបញ្ជាក់ថាចាប់ពីពេលនេះតទៅមិនអនុញ្ញាតឲ្យមានការកាប់ទន្ទ្រានបន្តទៀតនោះទេបើរកឃើញត្រូវអនុវត្តតាមផ្លូវច្បាប់ជាដាច់ខាតជាមួយគ្នានេះអាជ្ញាធរមូលដ្ឋានក្នុងភូមិសាស្ត្រខេត្តត្រូវរៀបចំដាំកូនឈើព្រៃលិចទឹកដើម្បីធានាឲ្យបានតំបន់នេះមានព្រៃលិចទឹកឡើងវិញ។